បាទបងប្អូនប្រិយមិត្តទូនិកជនករណីមានអ្នកលួចដីវត្តលក់ចំនួន5ម៉ែត្រនៅក្នុងវត្តទលេបិទខេត្តត្បូងឃ្មុំហើយឥឡូវនេះយើងឃើញថាតំណាងក្រុមហ៊ុនកំពង់ផែលោកក៏បានអញ្ជើញមកដែរបាទគឺប្លែកគឺអត់មកតែមេភូមិហើយមេឃុំទេបាទមេភូមិមេឃុំចវាយស្រុកចវាយរោងស្រុកអត់មកទេគឺមកតែខាងតំណាងក្រុមហ៊ុនជាមួយនឹងអីលោកអឺមកតែអនុប្រធានឃុំទេបាទមកតែអនុឃុំទេបាទអញ្ចឹងអាអនុឃុំហ្នឹងគាត់មកប៉ុន្តែមេគាត់មេភូមិមេឃុំអត់មកទេបងប្អូនបាទឥឡូវដល់ពេលសួរខាងក្រុមហ៊ុនហ្នឹងក្រុមហ៊ុនថាគេបានទិញដីហើយដីសួរប្លង់ប្លង់នៅណាតែប្លង់នៅខាងអីសូចោដីបាទមិនដឹងថាប្លង់មិនទៅនៅសូចោដីនោះទៅវិញទេណាទិញដីអត់ទុកដីនៅប្លង់ខ្លួនឯងនៅសូចោដីវិញយើងអត់យល់បងប្អូនណាយើងមិនដឹងថាមិនទេអញញ៉ៃមែនទេនោះបងប្អូនបាទដីវត្តឥឡូវមេភូមិមេឃុំក៏មកអាប្លង់ក៏មានត្រឹមត្រូវចឹងបាទថាការគាផ្លេចបន្លំនាំគ្នាតែលក់ដីវត្តលក់អីហ្នឹងមកទៅបាទបងប្អូនជួយ share ម្នាក់មួយហើយអាជ្ញាធរថ្នាក់ដឹកនាំខាងលើក៏បានឃើញផងបាទនោះអនុអឺភូមិទេបាទអនុភូមិគាត់អញ្ជើញមកទេហ្នឹងហើយដោះស្រាយមិនដឹងទៅមុខទៅក្រោយទេនេះថ្ងៃនេះបាទបាទបងប្អូនប្រិយមិត្តទូនិកជនជាទីគោរពករណីមានអ្នកលួចដីវត្តលក់ចំនួន5ម៉ែត្រឥឡូវនេះដោះស្រាយដោយមិនចេញទេបាទបាទដោយសារលោកមេឃុំមិនចូលរួមលោកមេភូមិមិនចូលរួមដោយសារថាឈឺបាទព្រោះគេបានជំរាបជូនមុនហើយដល់តែថ្ងៃគេប្រជុំឈឺតែម្ដងបាទហើយសំខាន់បំផុតនោះដីវត្តនេះគឺមានអ្នកទិញហើយនិងអ្នកលក់ឥឡូវអ៊ំដែលជាអ្នកលក់ហ្នឹងគឺគាត់បានបញ្ជាក់ថាគាត់លក់តែដីគាត់ត្រឹមនោះទេបាទអត់បានលក់មកចូលដីវត្តទេប៉ុន្តែខាងក្រុមហ៊ុនគាត់ឲ្យធ្វើមកចូលដីវត្តបាទអញ្ចឹងឥឡូវហ្នឹងអ្នកលក់ថាអត់បានលក់អ្នកទិញថាបានទិញណាហើយឥឡូវនេះមានការវាស់វែងបាញ់ប្លង់បាញ់អីហ្នឹងគឺអត់មានប្រជាពលរដ្ឋចូលរួមបាទហើយអត់មានភូមិមានឃុំអីទេមានតែឈ្មោះមនុស្ស2នាក់ទេបាទខាងសូយោដីនោះក៏មិនឃើញមកផ្ដិតមេដៃចូលរួមខាងភូមិឃុំក៏មិនឃើញចូលរួមដែរបាទឥឡូវដោះស្រាយដោយមានភាពរញ៉េរញ៉ៃដោះស្រាយមិនចេញតន្តែងណាបងប្អូនបាទប្រជាពលរដ្ឋក៏អញ្ជើញមកច្រើនបាទបាទហើយឥឡូវនេះមានតែលោកអនុភូមិបាទអនុធានភូមិមកណាបាទហើយជាមួយនឹងក្រុមហ៊ុននឹងដោះស្រាយមិនចេញបងប្អូនយើងមិនអាចសម្រេចចេញបាទឥឡូវបងប្អូនមើលទាំងអស់គ្នាទៅណាបាទនេះបងប្អូនយើង ឡងយកក្រោយទិញលុកយកក្រោយជាមួយនឹងកំពង់ផែយើងយកអានោះមកយកដៃតាមតាមក្នុងទិញទិញក្នុងថ្ងៃតាមនេះ បាទដីវត្តមានប្លង់មានអីត្រឹមត្រូវបងប្អូនប្រិយមិត្តជនបាទយើងមានពិបាកអីឥឡូវយើងសួរដល់លោកមេភូមិលោកមេឃុំមើលការទិញហ្នឹងតើអ្នកណាគេអ្នកសញ្ញេបាទ ខាងមួយចូលទៅដល់ខាងឯទៅទីនេះ អ្នកសួរអ្នកនិយាយអ្នកណាគេអ្នកដីឲ្យខូចបាទ គាត់ទៅទៅទៅហើយដល់ឲ្យទៅឲ្យទៅឲ្យទៅទៅសាប់ទៅមួយដល់ហើយចាំខែទៅយកបីតែគាត់ទីសាប់ទៅហើយអ្វីដែលខ្ញុំយើងមិនបានមកយល់មកដល់មានការចាប់ការของចောင်းថានៅវត្តគ្រូខាងខែនឹងដល់អូននៅវត្តដល់គាត់ចេះជួយឡានជួយឡានព្រោះតែអានោះក៏ជាបងបងខាងជាសម្រាប់ខាងជារបស់ខាងវត្តដើម្បីធ្វើអ្វីនេះអ្វីនេះមិនមែនជារឿងនេះមិនមែនត្រូវដូចជានេះដូចជាអត់បានទេហើយគេកំណត់ចូលមកចូលទៅណាយកទៅណាទៅនោះទៅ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 អត់មានដំណងតែព្រោះយើងមិនបានតាមផ្លូវនេះតាមតែអត់ទៅទៅ បានទៅជាមានចំនួន